จ้าวันนักกรรมสุดใดขโมยจ้าเอชออสไฟท์ธนิสิตจ้าเอชออสไฟท์ธนิสิตไงในปุ่ยยังมันจบจงกันเนี่ยไปเพี้ยซาไปเรื่องเอชออสไฟท์ธนิสิตนั่งได้จ้าคือถ้าฉบับเอชออปรามรอยมาภัยประมวยบานเฟอเอาฮุนไซน์รังเกียมบอกเขาดังเลยถ้าฮุนไซน์อะไรก็ปงรังเกียมอ่ะยัยใจเงี้ยบางเป่าดังไอ้ทาวน์ไซน์เยอะจังเนี่ยบางเป่าลื้อไอ้มันยังด่าไมโครโฟนช่างไงแต่อัดลื้อเหรอเหมือนอัดลื้ออัดบองอัดเมียนอ่ะขโมยขโมยนาช่วยปรับพองมันด่าไมโครโฟนนั่งช่างไงจ่าเสือสไลปันใต้ลื้อใต้พิรมคันจ่าเสือสไลดาวกะลาฮอยยุทธเรียเสือสไลจ่าแต่อัตตะซ้ำมวยระยะนี้โดยเฉียงสังกัดจ่าจังมันยำซัวทาตาลือจะบางออกก้นออกก้นสราวดสุสดายจ้าเซงรัตนาจ้าสุสดายขยมบริษัทเซงรัตนาขมวยเมียนจังเมียนจำนำอารามไม่เสียงมองมิงปราบมิงมิงเอาขมวยช่วยจำนำอารามคลาจังนะขมวยดำไปเบาสลายไปไอ้ไอ้คลางจังเตอร์ฮานาสมัยสุสดายวันนักกิมสุสดายจ่าให้เตอร์ฮานาแพทสุสดายลือหายจ่าเนี่ยมีลือขโมยสตีใช้สุสดายปอนสุสดายลิซาจิมให้มิงให้ขโมยสุสดายอมสไรอังโกใจวรมันสุสดายพอลาพอลาสุสดายอมสไรจ่าสุสดายพนมกปูสมัยเราเลยพนมขปูเชียงพนมตรำตรายนั่งไงคือถ้าพนมไม่ขปูปนใต้เราเมียนสมัยขปูเชียงพนมเดียดเลยใช่ไหมเวียดเมียนไอโก้อาจาเตจังอ่ะคือเวียดเมียนไอโก้อาจาหายขยมสภีลือจ่าเสือสไดสมัยเอื้อนเสือสไดมองพระองค์ก็มวยต่างอ่ะคณีหายขยมบานเสียจับสับกรุบหายยมยมจังเมียนสกรรมเพียบจังจุนจะนองจึงบองพอนเจบองจังจุนจะนองจึงแต่จางเสียคนไอหลังปีดองนั่นไงเรียบโซบองพอนจนรมเจ็ดควายแตงอเจตีสลันนังเจตีกระไดสังคมระบบองพอนยิงนั่งสำหรับปฏิจิตรยังต่างออกคณีทั้งไงในทั้งไงตีมาเพย์มวยในสหรัฐอเมริกาชนะปีปอนดับทั้งไงตีมาเพย์มวยใครกักกระดาชนะปีปอนดับประบุญจ่าให้ขยมสมจุนจำลองเชิงท่าได้เงาเมื่อสั่นจ่าเป็นนี่ฮุนไซน์สเตจราจอดังเชียงดักเคยสุดได้มวยสุดเพียบเป็นในฮุนไซน์สเตจราจอจ้ะเฮ้ยให้กดสเตจราจอให้อ่ะเพียบลบลนอำนาจระบกวนนั่งอ่ะเพียบลบลนระบกวนนั่งดาวตำหนักกาโจตกระเปอร์ลางเลือคลาโจปซาโจปรีปลาโจปซาปลีบองปอนยนเลยนะเพียซานั่งอ่ะแล้วกดดาวตำหนักกาได้ไงกดดาวตำหนักกาได้ไงเขียนกระซ่าสุดได้ขโมยมิงจังยอขโมยเราดังปันดังโทรศัพท์ขโมยไอ้บ้านเจบ้านเจมิงยอดบ้านนะขโมยเขียนจังไอ้ขโมยไอ้เบาสลายได้นะปันตาดังท่าตู้สับขโมยด่าปัดใดเตอร์ด่าปัดใดโดยมิงเมื่อสามเมื่อมิงยอบ้านมิงยอนำไปเอาขโมยจังประจันอยู่ป่าไรคลาจ่าสุดได้ขโมยสิบให้ปองพ้นดังเลยมาตำหนักกาดีหายนะตบแต่เลิกตีมวยอะได้ยังเคยท่าอาเยาไทยบัดหมดฮุนไซน์มานะคือท่าสงัดเชิงมองแต่สงัดเชิงจังมูลหายได้บองปอนดังเลยบองปอนโอ้ยกระได้ดอกกวาดสงัดจังมองปีมูลหายได้สุดได้มวยล่องจ้ามวยล่องว่าสัญญาไปตอนนี้สัญญาโอมาวมีโอเคเบอร์อัดอัดไอ้ ให้อ่ะ วนากงจ่าสุสดายอันนี้ไอจ่าขยมกระทาตำหนักการนี่คื
អាណិតគាត់ប្រហែលជាគាត់នឹងមានការយ៉ាប់យ៉ឺនមែនតើហើយណាប្រហែលជាត្រឹមតែយ៉ាប់យ៉ឺនត្រឹមតែតែដោយថាការងារឬក៏ធ្វើអ្វីផ្សេងផ្សេងអីទេបងប្អូនប៉ុន្តែតំណាក់ការឆាក់នយោបាយរបស់គាត់ឆាក់ដូចថាគាត់ធ្លាប់តែបញ្ជាបានណាធ្លាប់តែអល់ឆេះឥឡូវនេះคลายទៅជាលើកដៃក៏មិនរួចហាមាត់ក៏មិនកើតឥឡូវព្រៀបមិនដូចជាគាត់ចុះទឹកចូលទៅដល់ទឹកក៏ពើខំវឹបយ៉ាងហ្មងណាឡើងលើខ្លាខំបបភ្លាមអត់ដឹងគាត់ទៅណាទេដល់គាត់ទៅចូលព្រៃជន់បលាសិតតាបលាបលាស្អីវែងវែងហ៎បងប្អូនណាគឺអញ្ចឹងហ្មងដល់ចូលផ្សារបលិសពាត់គាត់ពេញដល់អញ្ចឹងទៅឲ្យគាត់ទៅណាអាណិតគាត់ដែរអត់ណាតែអាណិតអសូរគាត់ដែរអត់គាត់សើចចេញតែភ្នែកចាគាត់សើចមិនកើតទៅទៀតហ្នឹងណាខ្ញុំដឹងថាគាត់សើចមិនកើត2ឆ្នាំរហូតដល់20ឆ្នាំយាយឯងអស់អត្តពលដោយសង់ថាម៉េចមើលខ្ញុំមើលម្ដងទៀតខ្ញុំចង់និយាយពី1ឆ្នាំទៅ2ឆ្នាំរហូត10 20ឆ្នាំយាយឯងអស់អត្តពលដោយសង់ដាឡៃឡាម៉ាចឹងអត់ដឹងចង់និយាយពីស្អីទេអស់ស្អីទេអស់អត្តពលចឹងគាត់បាអរគុណដែលនិយាយថាខ្ញុំធ្លាប់មានអត្តពលណាអរគុណអរគុណច្រើនខ្ញុំសូមថ្លែងអំណរគុណណាសូមថ្លែងអំណរគុណនៅ K Heng ចា K Heng ខ្ញុំសូមថ្លែងអំណរគុណហើយ profile នឹងរូបអីរូបសត្វឬក៏រូបអីបងប្អូនដូចរូបសត្វ K Heng ឬក៏សេចចេះនិយាយអីមិនដឹងទេណាសេណាសិនសួស្តីបងប្អូនហើយអរគុណដែលថាខ្ញុំធ្លាប់មានអត្តពលធ្លាប់មានអត្តពលបើធ្លាប់មានហើយអត្តពលរត់តែមានតទៅទៀតទេពីព្រោះខ្ញុំថាត់ថេបានយូរណាអតិពលនឹងអតិពលកំចាត់ពួកសត្រូវកំចាត់ពួកខ្មាំងកំចាត់ពួកចោរមកលួចប្លន់ទឹកដីរបស់ខ្ញុំកំចាត់ពួកសត្វដីរឆានដែលវាមកបំពានលើទឹកដីខ្ញុំគឺអតិពលនេះมันងាយអស់ទេគឺមានតែដុះដាលលូតលាស់ឡើងទៅទៀតហើយមានតែដូចថាមានកម្រិតខ្ពស់ទៅខ្ពស់ទៅខ្ពស់ទៅក្រាស់ទៅក្រាស់ទៅទៀតអាហ្នឹងខ្ញុំប្រាប់ឲ្យដឹងខ្លួនណាអដោយអត់លឺសម្លាប់ហ្នឹងហើយអត់លឺឥឡូវវាអត់លឺសម្លាប់អត់លឺកំរាមអីហ្នឹងអ្នកណាទៀតអញ្ចឹងបានខ្ញុំឆ្ងល់អញ្ចឹងខ្ញុំចង់ឥឡូវខ្ញុំចង់ចាក់ឃ្លីបនេះមួយសាកមើលបន្តិចចាឲ្យបងប្អូនស្ដាប់ជោគសន្និសិទ្ធចាជោគសន្និសិទ្ធកំពូលសារពលោកហ៊ុនសែនដែរអង្គការសិទ្ធិមនុស្សអន្តរជាតិហៅថាជាអ្នកកាន់អំណាចដោយហ៊ុនសាលោកខុនសានបានអំពាវនាវកុំឲ្យមានការនិយាយសងសឹកគ្នាកុំឲ្យប្រព្រឹត្តអំពើហិង្សានិងកុំឲ្យនិយាយភាសាអសិលធម៌ជាដើមបាត់បោពិនិត្យទៅលើពាក្យពេចន៍សម្ដីនិងសកម្មភាពរបស់លោកខុនសានជាក់ស្ដែងវិញការអំពាវនាវនេះគឺមិនខុសអ្វីទៅនឹងករណីគិង្គក់ពពៀនីលក់ឆ្នាំស្រាញ់នោះឡើយបាទសូមអញ្ជើញលោកនាងទស្សនាសេចក្តីរីការរបស់លោកជនច័ន្ទវត្តអំពីរឿងនេះនៅក្នុងពិធីបើកសន្និសីទកម្ពុជាសារព័ត៌មានអាស៊ីលើកទី16នឹងនៅចំពោះមុខអ្នកមុខអ្នកការជាតិនិងអន្តរជាតិលោកហ៊ុនសែនឡើងសូត្រសន្ត្រកថាផ្ដល់អវាទដល់អ្នកកសែតកុំឲ្យជាប្រមាថនិងឲ្យគោរពក្រមសីលធម៌តែពង្រឹងការអនុវត្តច្បាប់ក្រមសីលធម៌វិជ្ជាជីវៈជៀសវាងការផ្សាយព័ត៌មានក្លែងបន្លំគំនុំគុំគួនការជេរប្រមាថការយុយងមិនឆេះកំហឹងដោយការស្អប់ខ្ពើមរើសអើងបង្កជំនួសរវាងជាតិសាសន៍សាសនាមិនដឹងថាគួរត្រូវភ្ញាក់ផ្អើលឬត្រូវសើចឲ្យបែកផែនដីទីនៅពេលដែលឮលោកហ៊ុនសែនផ្ដល់អវាទកុំឲ្យមានការជេរប្រមាថនិងគោរពក្រមសីលធម៌តាមពិតនៅក្នុងសន្ទរកថានោះលោកក៏និយាយតាក់ទងទៅនឹងកំហុសឆ្គងក្នុងការចូលទៅ hack លុកលុយរឿងរ៉ាវអ្នកដទៃដែរការអានថ្លែងសន្ទរកថារបស់លោកហ៊ុនសែនវាអាចគ្រាន់តែឆ្លុះបញ្ចាំងពាក្យពេចន៍នៅលើក្រដាសដែលគេសរសេរជូនលោកតែប៉ុណ្ណោះតែបើលោកនិយាយផ្ទាល់មាត់វិញវាប្រហែលជាឆ្លុះបញ្ចាំងនៅសារធាតុពិតរបស់លោកជាងបើតែថ្ងៃនេះគឺដូចជានិយាយតាអក្រក់តិចសម្ដីអក្រក់តិចសត្វអាមឹងអើពួកអានេះបើមិននិយាយអញ្ចឹងគឺវាស្រាប់បាត់បាត់ទេហើយហើយទៅចាំរឿងស្អីហើយមកដល់រឿងស្អីឯងមិនដល់ហើយជឿអញងប់ខ្លួនឯងទេហើយចាំមើលផ្ទះបាត់លោកហ៊ុនសែនមិនមែននិយាយអាក្រក់តែថ្ងៃនេះឬថ្ងៃនោះទេ
ថ្ងៃណាក៏ដោយឲ្យតែប្រើភាសាចេញពីបេះដូងពិតលោកតែងជីប្រមាថមនុស្សគ្រប់ប្រភេទយ៉ាងរអិលមាត់រាប់តាំងពីស្ត្រីភេទអក្លាលូនកូនមើលថាណាមានណាមួយដែងមួយណានោះពីស្រុកប្រាំមកថាឥឡូវលូនកូនព្រះសង្ឃក៏លោកជីនេះម្នាក់នេះទឹកនឹងចូលពោះហៅថាលោកសង្ឃម៉ារីខ្ញុំប្រាំទៅលោកសង្ឃម៉ារីទឹកនឹងពោះទេអាមរៀននេះប្រយ័ត្នតិចអានេះគូហើយពេកហ្នឹងមន្ត្រីសង្គមស៊ីវិលក៏លោកប្រមាថមានមន្ត្រីអង្គការក្រៅរដ្ឋាភិបាលម្នាក់បានធ្វើការបោះស្រាយលើកខ្ញុំផ្ដាំទៅឯយោដំឬលោកអ្នកដ៏មានកិត្តិយសជំនួសឲ្យភាសាអាល្ងងថាខ្វែងបើហើយអ្នកវិទ្យានយោបាយក៏លោកជារៀលដាល់ដល់បងប្អូនចង់បានគាត់ឥឡូវហ្នឹងវាស្ងាត់គាត់វាអត់ឃើញហ្នឹងដូចមុនអញ្ចឹងគាត់ជេរគាត់ដាក់ប្រសាគាត់បន្តិចអីអញ្ចឹងណាឥឡូវយើងចង់បានគាត់មកដាក់អញ្ចឹងទៀតតើបងប្អូនអាចរកគាត់នៅណាឃើញដែរតើរកគាត់ហៅមកឲ្យចង់គាត់ឲ្យខ្លាំងអញ្ចឹងឲ្យបងប្អូនឲ្យគាត់លេងឲ្យណាណៃអញ្ចឹងហ្មងណាបងប្អូនណាគឺឲ្យគាត់ឲ្យចាស់ដៃហ្មងអញ្ចឹងណាដាក់មកហែងអាមឹងអីអញ្ចឹងទៅណាឥឡូវប្រហែលគាត់ភ្លេចនិយាយលែងចាញ់ស្ងាត់ឈឹងតែម្ដងសង្ស័យដូចនឹងកុំប្រមាថគាត់ពេកអីអញ្ចឹងណាសង្ស័យដូចជាកាលីគេនិយាយគេថាហ៊ុនសែនប្រហែលនៅក្នុង ICU អញ្ចឹងណា ICU room អីអញ្ចឹងទៅសង្ស័យប៉ុន្តែមកតែធ្លាប់ខ្លាំងហើយនៅក្នុង ICU ក៏ងើបនិយាយដែរអញ្ចឹងណានៅក្នុង ICU ហ៊ុនសែនមួយត្រូវងើបនិយាយបានកែខ្លាំងជាង ICU នឹងទៀតណាបងប្អូនណាអញ្ចឹងយើងគួរដឹងគួរយល់ហើយណាសូមបីតែហ៊ុនសែនខ្លាំងនៅតែហ៊ុនសែនស្ងាត់ពីព្រោះអីដំណាក់កាលនេះគឺដំណាក់កាលគាត់អស់មានកម្លាំងតុបតលអស់មានពាក្យសម្ដីអីដែលគួរឲ្យគាត់បកស្រាយឬគួរឲ្យគាត់តុបតលប្រឆាំងនៅកលក្ខណាទេពីព្រោះអីពីព្រោះបងប្អូនដឹងហើយហើយគាត់ដឹងគាត់ដឹងយូរហើយពីរឿងសហគមន៍អន្តរជាតិទាំងសហគមន៍អឺរ៉ុបទាំងសហរដ្ឋអាមេរិកសូម្បីតែប្រទេសអូស្ត្រាលីឥឡូវហ្នឹងគេតឿនគាត់ចុះទឹកក្រពើគាត់ឡើងលើគាត់ឡើងលើខ្លាគាត់ចូលព្រៃបាឡាគាត់ចូលផ្សារបលិសហើយដូច្នេះដំណាក់កាលនេះហើយណាពួកដែលឆ្កែខាក់ដូចពួកឆ្កែដែលយាមគាត់ហ្នឹងឆ្កែតែអំបាម៉ានហ្នឹងដូចឈៀនវុនអីហ្នឹងឈៀនវុនឆ្កែអង្កេស៊ីឆ្កែនៅកបាកដាលបាតផ្សារទៀតមិនមែនឆ្កែនៅវត្តនៅអីឬឆ្កែគេចិញ្ចឹមឯឈៀនវុនហ្នឹងមកប្រមាថគេសិតតែគេសិតតែស្អីស្អីគេគ្រប់គ្នាអីចូលអ្នកណាចូលអ្នកណាចាញ់សិតចូលស្រុកអីស្អប់តាំងដល់សហអន្តរជាតិដែលគេគ្រប់ត្រូលអីទៅរួចអីបើហ៊ុនសែនស្ងាត់ឈឹងហើយហ្នឹងការប៉ិតពួកអនឹងបងប្អូនដឹងហ៎និយាយដើម្បីកម្លាចាត់ខ្លួនឯងគឺនិយាយទៅដើម្បីកម្លាចាត់ខ្លួនឯងដោយសារឃើញច្បាស់ហើយថាអន្តរជាតិគេបង្កើតគេលើកយកច្បាប់ HR 526នឹងមកអនុម័តគឺថាពេលនេះណាគេគឺពេលនេះគេដឹងថាអស់ច្រោអីតខ្ញុំសឹងថា3ទៀតមិនទាន់កើតក៏អត់ថាអីណាខ្ញុំអត់ខ្វល់ទេឲ្យតែច្បាប់ HR 526នឹងចេញមកតែមួយនឹងគ្រប់គ្រាន់ហើយសម្រាប់ពួកអ្នកដែលដែលដូចខ្លាំងអ្នកដែលបំផ្លិចបំផ្លាញអ្នកដែលសម្លាប់ជាតិខ្មែរអ្នកដែលសម្លាប់រាជខ្មែរពួកដែលពុករលួយស្ទើរតើមិនដឹងថាទៅជាស្អីហ្នឹងគឺសុំឲ្យពួកហ្នឹងដូចជាឈានវុនស្អីណាមានឈ្មោះទាំងប៉ុន្មានអីនៅក្នុងហ្នឹងតែជាពិសេសឥឡូវនេះភ័យសិផានកំពុងកម្លាចិត្តខ្លួនឯងអ្នកខ្លះគេថាបើសិនគេមកបកគេមកដកនឹងរឿងយកលុយយកកាក់អីអញ្ចឹងណាដោយថាគេដកគេបកកលុយអីអស់អញ្ចឹងគេថាបកកទៅលុយហ្នឹងគេຕົកលុយសុទ្ធគេអត់យកទៅដាក់ក្នុងបែងអញ្ចឹងណាបងប្អូនណាខ្ញុំសុំប្រាប់ម្ដងទៀតពួកអានេះភ័យខ្លួននឹងអស់លុយហ្នឹងហើយអញ្ចឹងនិយាយកំឡាចិត្តខ្លួនឯងទៅយកមកតុបតលអីថាអីមិនឲ្យគ្រូសនារាសនារាក៏ដាក់ទៅសិតតបើចង់និយាយជាមួយគាត់អីតើលើកទងកពើអីមិនខ្ញុំឮសូសនារាថាអញ្ចឹងអណិតដែរតាអណិតពួកឈៀនវុនអណិតពួកផៃសិផានអណិតអាពួកដេញធ្លាប់ថាខ្លាំងទាំងអស់គ្នាហ្នឹងណាដល់ឥឡូវនេះវាខ្លោចវាតែជាតឿយូរយូរទៅប្រហែលជារកចានបាយខ្លួនឯងអត់ឃើញផងពួកហ្នឹង
ដូច្នេះសូមឲ្យបងប្អូនទាំងអស់គ្នាឈប់គិតរឿងអ្វីទាំងអស់ណាចំពោះខ្ញុំនៅសហរដ្ឋទាំងអស់គ្នាខ្ញុំបានបដិញ្ញាចិត្តខ្ញុំរៀបចំរួចរាល់ហើយពីដំណើរមាតុភូមិនិវត្តជាមួយលោកប្រធានស្ដីទីសំរងស៊ីនៅតែបងប្អូននៅក្នុងស្រុកខ្មែរវិញទេឥឡូវចំឡើយបងប្អូននៅស្រុកខ្មែរខ្ញុំដឹងអស់ហើយថាគឺគេ say yes គេថា okay ចូលទៅគឺឲ្យយើងចូលទៅដោយសុវត្ថិភាពដោយរលូនអញ្ចឹងហើយពួកឈានវុននៃហ្នឹងវាដឹងវាគិតហើយគេថាច្បាប់ហ្នឹងវាតតាំងមិនក៏អត់កើតដែរហើយបើនិយាយរឿងលុយចង់ណៃយកទៅលាក់ដល់កាហែងណាឬក៏ណៃយកទៅដូរជាលុយយេនលុយវ៉ាន់ឬក៏ទៅទិញមាសទិញពេជ្រអីឲ្យអស់លុយណៃណៃយកទៅផ្ញើតាណាក៏លុយរបស់ណៃហ្នឹងអត់មានប្រសិទ្ធភាពដែរអ្នកណាទទួលយកលុយពួកពុកអលួយខ្មែរទាំងអស់ទាំងបាល់ម៉ានហ្នឹងគឺគេដឹងអន្តរជាតិគេដឹងយូរណាស់មកហើយពីទង្វើពុកអលួយរបស់ហ៊ុនសែនប្រទេសណាមនុស្សណាក៏ដៅឲ្យតែមានលុយប្រាក់លៀនប្រាក់សែនទៅដាក់ទៅ deposit ក្នុង bank ហើយ bank ហ្នឹងគេត្រូវតាមដាននឹងជាប់តាំងពីថ្ងៃនោះមកថាមនុស្សហ្នឹងធ្វើអីណាមនុស្សហ្នឹងរកអីប្រាក់ខែមួយខែប្រមាណហើយធ្វើស្អីខ្លះបានជាមនុស្សហ្នឹងមានលុយ14 10 20 30 40 50 000យកមក deposit នៅក្នុង bank ទុកអញ្ចឹងគេមិនថាដល់60 000 10 000ដាក់ឡើងទៅមនុស្សហ្នឹងចូលនៅ record ចូលក្នុង record គេហើយអញ្ចឹងណាចូលក្នុងគឺចូលក្នុងមជ្ឈីខ្មៅគេហើយអញ្ចឹងគេតាមមនុស្សនឹងជាប់គេថាតើមនុស្សនឹងធ្វើអីណាហេតុអីបានជាមានលុយច្រើនដល់ម្លឹងហេតុអីទៅទិញផ្ទះហេតុអីទៅធ្វើ business ហើយទៅធ្វើអីក៏គេដឹងណាស់បងប្អូនគឺគេដឹងទាំងអស់ណាទៅទិញ store donut ឬក៏បើកហាងបើកលីគួរអីអញ្ចឹងទៅធ្វើស្អីលាក់លុយទៅណាធ្វើអីទៅនេះទីណាហើយចែកចាយឲ្យជួលអ្នកលាងលុយកខ្វក់ហ្នឹងគឺទៅទាំងអស់គ្នាហើយពីពេលនេះទៅបន្ទាប់ពីច្បាប់នេះចេញជាធរមានគឺអត់យូរទេច្បាប់នេះនឹងចេញជាធរមានក្នុងពេលឆាប់នេះពីព្រោះខ្ញុំដឹងអស់ហើយថាសភាប្រតិភិគេត្រូវការពលឿនគេត្រូវការការបោះឆ្នោតរបស់គេមិនឲ្យមានសំណុំរឿងអីរាំងស្ទះទៀតទេអញ្ចឹងហើយគឺថាច្បាប់នេះនឹងចេញក្នុងពេលឆាប់ដូច្នេះហ៊ុនសែនគាត់អស់តល់ច្រកហើយបែរជាពួកឆ្កែឈិនវុនអីនឹងចេញមកអញ្ចឹងណាសក់អីសាននឹងដូចសក់អីសាននឹងយើងមើលតែរៀងខ្លួនគាត់ទៅយើងដឹងហើយថាតើដំណើរគាត់នឹងវាខ្លាំងប៉ុណ្ណាហើយប៉ុណ្ណាស្រួលមិនស្រួលអាកូនភាសាអាធូនីនឹងវាធាក់ចេញក្រៅផ្ទះទៀតណោះព្រោះមនុស្សសក់អីសានមហាស្ដេចកំពូលពីលអាវ៉ាសែយកតែមែនតើណាអាវ៉ាសែពីលបោកប្រាស់ទៅជារៀសខ្លួនឯងហើយថោកទៀតបំផុតគឺថោកមហាសែនថោកបើដល់ឆ្កែឈិនវុននេះវិញបងប្អូនអើយអើយនិយាយពីសំនឹងឆ្កែហ្នឹងហ្មងឆ្កែអង្កែស៊ីទៀតឆ្កែឈិនវុនហ្នឹងហើយខំប្រឹងអួតនឹកឃើញអញលុយអញមាននៅប៉ុណ្ណឹងឥឡូវអញអត់ទេយកលាក់អញយកទៅកប់ទុកលុយលោកឯងមិនកាប់ទុកមិនចាញ់មកចាយក៏អត់បានចាយដែរលុយរបស់លោកឈិនវុនឯងត្រូវឲ្យដឹងទៅលុយមានប្រមាណណាពួកអ្នកទាំងអស់ហ្នឹងលុយមានប្រមាណត្រូវឲ្យដឹងថាគេដឹងទាំងអស់សហរដ្ឋអាមេរិកមិនមែនតាមអ្នកឯងទៅតាមឆ្នាំមុនអាណត្តិមុនអីទេណាគឺគេដឹងថាហ៊ុនសែនហ្នឹងប្រើអំណាចផ្ដាច់ការតាំងពីពេលណាគេដឹងថាហ៊ុនសែនហ្នឹងកាន់កាប់ធ្វើជាអ្នកដឹកនាំហ្នឹងប្រមាណអាណត្តិមកហើយរាប់សិប30 40ឆ្នាំដូច្នេះមនុស្សនឹងគេត្រូវតាមរហ័តរផលគេតាមតាអ្នកដឹកនាំយូរដោយហ៊ុនសែនអញ្ចឹងដល់គេតាមទៅអ្វីគ្រប់ទាំងអស់គឺគេដឹងលុយនឹងចាញ់ពីគ្រឿងញៀនក៏គេដឹងលុយនឹងចាញ់ពីប្លន់យកពីប្រជារាស្ត្រខ្លួនឯងអ្នកស្រុកខ្លួនឯងឬក៏ស្អីខ្លួនឯងក៏គេដឹងហើយប្រជារាស្ត្រនឹងលះហេមលះហាមរបៀបមិនខ្លះគេតាមដានមើលទៅតាំងពីប្រជារាស្ត្រចំណាក់ស្រុកចំណាក់អីនោះគឺទាំងអស់នឹងគេដឹងទាំងអស់ដូច្នេះលុយរបស់លោកឯងដែលនៅក្នុងបញ្ជីអត់ចាយចាញ់ចូលអីដែលយកទៅកប់នៅក្នុង bank កុំសង្ឃឹមថាលុយនឹងអាចមានដំណើរការគឺអត់ទេខ្ញុំប្រាប់ឲ្យដឹងខ្លួនហើយមិនបាច់ប្រឹងក្អកកាហេមិនទេដូចឈិនវុនឈិនអីហ្នឹងនោះឈប់បានឈប់ទៅអញ្ចឹងណាគឺថាឈប់បានឈប់ទៅចាសួស្ដីក្មួយដាលេហុយទៅកាន់គុនចាសួស្ដីស្រឡាញ់មាតុភូមិសួស្ដីដាលីនលឹមហេឡូលោកស្រីចាអ្នកសេងចាសួស្ដីសុខសប្បាយចាហើយលីសាចឹមចាហើយពួកហ្នឹងខ្ញុំប្រាប់ឲ្យដឹងខ្លួនណា
យកទៅយកចាំទុកថាលុយដុល្លារអាមេរិកកាំងចាញ់បោះពុំគេសិតតែមាន serial number គេតាំងពីសន្លឹកទី1រហូតដល់សន្លឹកចប់ចុងក្រោយគឺគេមានទាំងអស់ហើយគេដឹងទៀតលុយគេលុយអាមេរិកកាំងគេមិនបោះពុំមកឲ្យ stop នៅតែទេណាអត់មានដំណើរការទេណាគឺលុយអត់ដែលមានឲ្យយកលុយយកមកដើម្បីឲ្យ stop ទុកមកកន្លែងប្រមូលមកចង់ទុកប្រមូលមកចង់ទុកអត់ទេហើយលុយដែលប្រមូលចង់ទុកគឺលុយនៅស្រុកខ្មែរគឺលុយហ៊ុនសែនគឺលុយក្រុមហ៊ុនសែនទាំងអស់ដូច្នេះលុយដែលគេបកកលុយដែលគេប្រមូលយកមកវិញគឺលុយទាំងអស់នោះហើយគឺលុយដែលអំពើពុករលួយលួចប្លន់លក់ជាតិនិងជួញដូរគ្រឿងញៀនរួចហើយសម្លាប់ប្រជារាស្ត្រខ្លួនឯងគេដឹងតាំងពីសម្លាប់លោកហោសុកគេដឹងតាំងពីសម្លាប់ឈុតវិធីជាវិជាដោយសារតែលោកឈុតវិធីគាត់ការពារប្រៃឈើដើម្បីឲ្យរងរឿងព្រោះប្រៃឈើគេសិតតែប្រៃឈើបោះពួកអស់ហ្នឹងបងប្អូនមិនមែនប្រៃឈើតែទេទេណាវាយកប្រៃយកឈើយកដើមឈើតែលក់វាអត់មានដើមឈើហ្នឹងតែទេទេមានស្នូលទៀតដើមឈើហ្នឹងចឹងបានវាលឿនណាវាຕົកគ្រឿងញៀននៅក្នុងបដូលធ្វើដាក់នៅក្នុងដើមឈើហ្នឹងទៀតចឹងបានពួកវាមានលឿនណាហើយដូច្នេះហើយសហរដ្ឋអាមេរិកគេដឹងហួសពីដឹងទៅទៀតចាគេហួសពីដឹងទៀតចាចាសួរស្ដីក្មួយតាលេអ៊ុយមិញមិញអត់បានមើលទេចាដូចថាមើលផងនិយាយផងហើយត្រូវតនកម្មអាមេរិកមិនទាន់បានប្រមាណផងចាក់សំរាមហ្នឹងហើយរឿងសំរាមហ្នឹងក៏ខ្ញុំចង់បកស្រាយដែររឿងសំរាមហ្នឹងខ្ញុំឃើញគេបកស្រាយច្រើនហើយចាសួស្ដីបងអូនខ្មែរស្នេហាជាតិក្មួយសាឡុនឈិតចាសួស្ដីសមេតហើយសំណាងមកសួស្ដីសវណ្ណសាវសវណ្ណខៀវចាសួស្ដីសួស្ដីមេលោកបងលោកបងមេចាសួស្ដីថនិតលីចាសួស្ដីបងហៀងហើយតាមទៀតងួនត្រៃហើយជូនពរបងស្រីឲ្យមានអាយុយឺនយូរចាអរគុណចាអរគុណហើយសុផាននួនសួស្ដីសុផាននួនចាសួស្ដីបងសបាតចាមាសកាល័យរួចហើយក្មួយជាងឡានប៉ះកង់ឈានវុនគឺអាចោលួចឡានកាលសម័យ UN ហ្នឹងហើយសម័យ UN លួចឡានគេថាលួចមកចប់ឈានវុនហ្នឹងវាលួចមកចប់វាលួចហើយឥឡូវលុយវាហ្នឹងវាយកចាយលែងកើតហើយវាភ្លើវាបានលុយហើយវាមិនព្រមចាយអស់សិនចាំរកទៀតអីទេវាចិត្តតែទុកអាលុយតែទុកហ្នឹងលុយជាអាសាបងលុយហ្នឹងคลายទៅជាกระดาษលុយហ្នឹងនឹងคลายមកជាលុយរបស់ប្រជារាស្ត្រខ្មែរវិញសួស្ដីបងប្អូនម៉ាសែលសម្រាប់ចាសួស្ដីហើយឈៀងវុនបាត់យូរឥឡូវនេះចាប់ផ្ដើមព្រោះអីព្រោះបីមេគាត់ណាគាត់ឃើញគាត់គិតឃើញថាមេងាត់ងាត់បាត់ហើយមើលទៅមេគាត់ធ្វើអីឡើងកើតហើយណាមេគាត់ហ៊ុនសែនហ្នឹងគាត់លេងជំរះគាត់ដើរជន់លើមេគាត់ហ្នឹងគាត់លេងក្តែងក្តែងហ្មងដាក់គេហ្មងគាត់គិតឃើញក្នុងចិត្តជឿនវុនណាគឺគាត់ថាមេគាត់ហ្នឹងទៅហើយមើលទៅមួយជាស៊ីមបាត់ហើយបានបាត់ឈឹងអញ្ចឹងណាចាសួស្ដីសភាផុនសួស្ដីក្មួយវាព្រុសមកពីអាមេវាព្រុសកើតហ្នឹងហើយត្រង់ត្រូវសភៈចិត្តស្មោះចាមកពីមេហ្នឹងព្រោះមិនកើតទៀតបើប្រហែលជាខ្ញុំមិនចង់និយាយពីអីដូចថាកុំថាខ្ញុំចេះប្រមាថគេខ្ញុំអត់ប្រមាថទេប៉ុន្តែមើលកំណត់ហ៊ុនសែនហ្នឹងស្ពាកខ្មៃស្ពីរីតចាសួស្ដីសិតអ៊ំសួស្ដីចាសភៈចិត្តស្មោះចាព្រោះខ្ញុំធ្លាប់ដឹងស្គាល់ចិត្តហ៊ុនសែនហើយព្រោះគាត់អត់ចេះនៅស្ងៀមទេចាគាត់អត់ចេះនៅស្ងៀមទេមួយថ្ងៃបើគាត់អត់បានជេរគេមួយថ្ងៃហ្នឹងគឺគាត់ត្រូវប្រកាច់បាច់ខ្យល់ស្លាប់ក៏មានដែរអញ្ចឹងហើយគឺគាត់មិននៅស្ងៀមបានទេគាត់ត្រូវតែជេរត្រូវតែបតិចត្រូវតែនិយាយព្រោះគេឲ្យគាត់និយាយព្រោះគាត់មិនមែនតួខ្លួនឯងគាត់គឺថាមានភិកហ៊ុនជាមួយតកែច ਵਾਈ នីគាត់មកគាត់ធ្វើភិកហ៊ុនចែកគ្នាគាត់បំផ្លាញជាតិយើងយកទៅចែកនឹងគេណាហើយឥឡូវខ្មែរគេដឹងអស់ហើយបងប្អូនត្រូវដឹងហើយឥឡូវហ្នឹងខ្ញុំគ្រាន់តែប្រាប់ថាចេញច្បាប់ HR 526នេះមកហ្នឹងគ្រាន់តែគេឡើងមកអនុម័តណាពួកយើងបំរុងទៅធ្វើបដកម្មទៀមទាច្បាប់ហ្នឹងស្រាប់គេអនុម័តមុនយើងទៅទៀតមុនយើងមួយថ្ងៃទៅទៀតអញ្ចឹងណាមុនយើង2ថ្ងៃហ្នឹងហើយគេអនុម័តមុនយើងទៀតដូច្នេះគឺយើងធ្វើល្អបានល្អហើយបងប្អូនយើងធ្វើល្អបានល្អហើយហើយខ្ញុំនិយាយពីរឿងសំបី
មន្ត្រីសហរដ្ឋអាមេរិកមន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកហ្នឹងក៏គេធ្វើតំណាងមាតុភូមិនិវត្តជាមួយលោកប្រធានសំរងស៊ីដែរហើយពួកឆ្កែអស់ហ្នឹងគេសិតតែដាក់គេក្នុងមជីខ្មៅសួរថាមជីខ្មៅរបស់ហ៊ុនសែនមានឆ្កែណាខ្លាចទេមានតែឈៀនវុនហ្នឹងឯងតែខ្លាចតែដាក់ស្អីមជីខ្មៅហ្មងហើយខ្លួនឯងហ្នឹងតួនាទីស្អីខ្លួនឯងហ្នឹងជួយអាត្មាខ្លួនឯងអត់រួចផងបងប្អូនខ្ញុំបកស្រាយថែមម្ដងមកទៀតពីរឿងលុយរឿងលុយហ្នឹងកំសង្ឃឹមថាពួកមន្ត្រីពុកអាលួយដែលយកលុយពុកអាលួយពីប្រទេសខ្មែរយើងបានទៅជាប់ខ្លួនមកសន្លឹកពីសន្លឹកខ្ញុំនិយាយថាមកសន្លឹកពីសន្លឹក10សន្លឹកអីយ៉ាងចាស់ណាកំសង្ឃឹមថាបានហើយសោះលុយទាំងអស់ហ្នឹងគេមានលេខគេមានបញ្ជីគេថាលុយហ្នឹងធ្លាក់ទៅកន្លែងណានៅកន្លែងណាលុយហ្នឹងគេបង្កកឈឹងគឺចាយអត់កើតតែម្ដងណាអាមេរិកកាំងគេដឹងណាស់រឿងលុយណាដែលលុយពុកអាលួយលុយណាដែលលុយដោយសច្ចរិតយុត្តិធម៌ចឹងហើយបើហ៊ុនសែននឹងនៅតែបំពេញឥឡូវខ្ញុំជឿជាក់ថាហ៊ុនសែនលែងបំពេញហើយហ៊ុនសែនសុខចិត្តលុតជង្គង់សុខចិត្តលុតជង្គង់មកទទួល5ចំណុចនឹងហើយប៉ុន្តែមកអត់រួចវាចៃដន្យចឹងវាមកវាអត់រួចមិនដឹងជាមានហេតុអីបានមកអត់រួចពីព្រោះគេថាចុះទឹកក៏ពើឡើងលើខ្លាចូលព្រៃបលាចូលផ្សារបលិសអញ្ចឹងហើយគាត់សុខចិត្តអ្វីអ្វីទាំងអស់គឺគាត់អត់និយាយបើមិនយាគាត់នៅនិយាយបានអ្វីអ្វីទាំងអស់គឺគាត់អត់និយាយគាត់ត្រូវពេលហ្នឹងគាត់ធ្វើកោធ្វើថ្លង់គាត់មកចូលក្នុងតួនាទីចរចាជាមួយគេអញ្ចឹងខ្លាចក្រែងលោកអញចរចាចោះចូលជាមួយគេអញ្ចឹងទៅគេបន្សល់ទុកឲ្យអញខ្លះអីអញ្ចឹងណាគាត់គិតអញ្ចឹងមកវិញហើយដល់ពេលគេចរចាដល់ពេលគាត់មកចោះចូលគេមានតែ5ចំណុចតើគេមានថាអីហើយទៅលុយបង្កកគឺគេនៅតែបង្កកគឺគេបង្កកនឹងឯងទោះធ្វើម៉េចក៏នៅតែលុយនឹងគេបង្កកដែរហើយបងប្អូនខ្លះថាមីងបើសិនតែគេលុយនឹងគេយកទៅកាប់ຕົកទៅគេយកទៅផ្ញើអ្នកនេះផ្ញើអ្នកនោះខ្ញុំប្រាប់ហើយថាលុយសហរដ្ឋអាមេរិកគេបោះពុំហើយគឺមានដំណើរការរហូតគឺលុយនឹងត្រូវយកទៅមានដំណើរការរហូតគេអត់បោះពុំលុយហើយចេះតែបោះពុំអត់មានដំណើរការកោទឹកកោដីទេគេបោះមានកម្រិតរបស់គេចាគេបោះមានកម្រិតដល់លុយដែលបោះពុំដែលលុយនឹងអត់មានចេញដំណើរការគេដឹងថាលុយនឹងលុយពុកលួយទេអញ្ចឹងគេក្នុងអាជីគេដឹងថាលុយនឹងពីលេខប៉ណ្ណេះទៅដល់ប៉ណ្ណេះនៅស្ងៀមគេដឹងថាលុយនឹងលុយមានពុកលួយដូច្នេះចង់យកទៅលាក់អីចង់យកទៅទិញស្អីធ្វើស្អីដូរជាលុយអីក៏លុយនឹងប្រើការអត់កើតដែរអ្នកដែលលក់ពេជ្រលក់មាសឲ្យអ្នកម្ចាស់លុយនឹងក៏យកលុយនឹងទៅប្រើការអត់កើតដែរក៏អត់ទៅជាកណ្ដាស់អស់ហើយលុយទាំងអស់នឹងកំភៃណាប្រាប់ឈៀនវុនឲ្យដឹងមុនណាកុំឲ្យឈៀនវុននឹងល្ងងពេកប្រាប់ឲ្យដឹងមុនថាហើយឈៀនវុនឯងដែលលុយដែលពុកលួយបំពេញពីលើរាជខ្មែរហ្នឹងណាឈៀនវុនឯងអត់មានបានកាន់សន្លឹកលុយនឹងទៅទិញនំប៉័ងស៊ីឬទិញផ្លែឈើអីបានទៀតទេគឺអត់ទេលុយឈៀនវុនឯងជាអាសាបងលើកលែងតែលោកប្រធានសំរងស៊ីគាត់ទៅលុយទាំងអស់នឹងមានដំណើរការឡើងលុយពួកអ្នកឯងទាំងបាល់ម៉ាននឹងដែលលោកប្រធានសំរងស៊ីគាត់តែងតែនិយាយថាគាត់នឹងទៅដោះស្រាយគាត់នឹងទៅរៀបចំស្ដារយកលទ្ធិជាធិបតីមកវិញគាត់នឹងប្រមូលលុយពុកអលួយទាំងអស់នឹងយកមកចែកដល់បងប្អូនខ្មែរយកមកសងជំងឺចិត្តបងប្អូនខ្មែរដែលបានបាត់បង់ខូចខាតបាត់បង់ក្រុមគ្រួសារអស់ទឹកអស់ដីអស់ផ្ទះអស់សបែងបែកបាក់គ្រួសារគឺថាលុយទាំងអស់ហ្នឹងឯងដែលលុយបង្កកពួកអស់ហ្នឹងព្រោះពួកហ្នឹងលុយវាចាយអត់កើតលុយហ្នឹងខ្លាយទៅជាកដាស់វិញហើយអញ្ចឹងបានជាអន្តរជាតិគេឈឺឆ្អាលគេរោតែអ្នកទទួលលុយហ្នឹងអញ្ចឹងបានជាគេអោបដូចថាគ្រប់ត្រួតលោកសំរងស៊ីខ្លាំងណាស់ពីព្រោះដំណើរការហ្នឹងគេដឹងថាគេនឹងមិនអនុញ្ញាតគេនឹងមិនអត់ឲនឲ្យពួកពុកអលួយហ្នឹងតទៅទៀតទេអញ្ចឹងគេមិនអនុញ្ញាតឲ្យពួកពុកអលួយហ្នឹងតទៅទៀតទេគេនឹងជ្រើសរើសគេថាគេជ្រើសរើសរអ្នកណាដែលអាចទទួលទឹកលុយទាំងអស់ដែលពួកពុកអលួយហ្នឹងវាប្រមូលរបស់គេបានណាអ្នកណាដែលអាចដែលមានសមត្ថភាពចាឥឡូវគេរឃើញហើយពីព្រោះមិនមែនលោកសំរងស៊ីហ្នឹងគាត់ដើរឡប់ប៊ីតែម្នាក់គាត់ទៅគេអាណិតគាត់ទេណាលើកលែងតែអន្តរជាតិហ្នឹងគេចូលមកគាត់ដែរគេសួរគាត់ដែរគេធ្វើអ្វីគ្រប់បែបយ៉ាងជាមួយគាត់ដែរឲ្យគេដឹងថាគាត់ហ្នឹងជាមនុស្សដែលស្មោះត្រង់នឹងប្រទេសជាតិដឹងថាជាមនុស្សដែលមានតែសេរីយុត្តិធម៌មានការពារសិទ្ធិមនុស្សដើម្បីឲ្យប្រជារាស្ត្រខ្លួនឯងមានសិទ្ធិសេរីអញ្ចឹងណាមានសិទ្ធិសេរីស្មើគ្នាចាចន្ទ្រាសួស្តីសម្រាប់ការសួស្តីក្មួយ
ខោរាវិនធ្វើដើម្បីខ្មែរស្លាប់មានហ៊ុនសែនណាងប់ធ្វើអីខោរាវិនធ្វើអីដើម្បីខ្មែរស្លាប់ចាអាងខ្លួនឯងនៅក្រៅប្រទេសមិនគិតអ្នកក្នុងស្រុកបើសិនជាខ្ញុំមិនគិតអ្នកក្នុងស្រុកគាត់ខ្ញុំអត់ចាញ់មកនិយាយឲ្យហត់ទេប្រាប់ឲ្យច្បាស់ហ្នឹងទៅប៉ុន្តែអ្នកឯងខួរក្បាលមិនអញ្ចឹងបើអ្នកឯងគិតឃើញអញ្ចឹងទៅហើយអ្នកឯងមិនគួរនឹងចាញ់មកមើលឃ្លីបខ្ញុំឲ្យមកខមមិនទេព្រោះអ្វីដែលខ្ញុំនិយាយដែលខ្ញុំធ្វើគឺខ្ញុំចង់ស្ដារលទ្ធិជាធិបតេយ្យជូនកូនចៅសកលក្រៅជូនបងប្អូនដែលពោពេញទៅដោយការគៀបសង្កត់អត់មានសិទ្ធិសេរីទេណាសំបីតែឥឡូវនេះខ្ញុំប្រាប់បងប្អូនឲ្យដឹងរឿងមួយណារឿងច្បាប់526ដែលសហរដ្ឋអាមេរិកគេយកទៅអនុម័តនឹងភ្លាមមកបងប្អូនណានិយាយពីនៅស្រុកខ្មែរវិញណានិយាយពីក្នុងចិត្តអូគេថាសឹងតែកាប់គោកាប់កបីមកភូមិមួយប៉ុន្តែវាទាស់តែគ្មានសត្វណាឥឡូវហ្នឹងគេត្រូវទៀមទាសត្វគឺវាអត់ឲ្យមានសត្វទេឥឡូវខ្ញុំនិយាយប្រាប់ពីតំណែងដល់បងប្អូនទាំងអស់ឲ្យដឹងថានៅស្រុកខ្មែរខ្ញុំប្រាប់ឲ្យឈានវុនហ្នឹងឲ្យដឹងទៀតណាគ្រាន់តែឮថាច្បាប់526ហ្នឹងគេអនុម័តណាគេចង់កាប់គោកាប់កបីជួលធុងបាសមករាប់មកយប់ទៅភ្លឺទៀតណាប៉ុន្តែវាទាស់តែគេគ្មានសត្វដូច្នេះហើយកំហុសមួយទៀតដែលគេតែងតែនិយាយទៅប្រាប់អន្តរជាតិយ៉ាងពួកយើងនៅនេះរាយការណ៍ប្រាប់អន្តរជាតិថាពួកគេសវាយណានឹងឃើញច្បាប់គេចង់ធ្វើអីដូចថាកម្មវិធីសំណេះសំណាលជប់លៀងប៉ុន្តែពួកគេគ្មានសិទ្ធិទេកាលណាគេធ្វើអ្វីទៅគេចាប់ដាក់គុកទៀតអាហ្នឹងកាន់តែធ្ងន់មួយទៀតបងប្អូនខ្មែរយើងគឺអញ្ចឹងខ្ញុំដឹងថាគឺអញ្ចឹងដូច្នេះហើយក្តីសង្ឃឹមរបស់បងប្អូនខ្មែរហ្នឹងអត់ខុសទេគឺសង្ឃឹមត្រឹមត្រូវហើយសង្ឃឹមហ្នឹងពិតជាត្រឹមត្រូវមែនតើក្តីសង្ឃឹមនឹងពិតជាត្រឹមត្រូវច្បាប់នឹងពិតជាคลายពិតជានឹងចេញជាធរមានក្នុងពេលឆាប់ៗនេះរួចហើយទឹកលុយអកពួកដែលពុករលួយទាំងបាម៉ានឹងក៏បង្កក៏អត់មានបដ ாய் ឲ្យពួកនឹងជិះដោយថាធ្វើឲ្យបានទៅអំពើតាមអំពើចិត្តទៀតទេគឺអត់ទេគឺអស់ហើយអស់នៃលុយរបស់ពួកនឹងคลายទៅជាកដាស់បើលុយដែលគេប្រគល់ដោយលោកសំរងស៊ីទៅបានជាលុយលុយដែលអាចចេញចូលតាមពន្ធនាគារដូចចេញហើយចូលបានអញ្ចឹងណាអញ្ចឹងបងប្អូនកំភៃខ្លាចពួកនឹងយកលុយទៅលាក់ឯណាក៏លាក់ទៅព្រោះលុយទាំងអស់ដែលពួកនឹងដែលលួចប្លន់ពីបជារាសដែលរស់ស៊ីពុកអលួយនឹងខ្លាចទៅជាកដាស់ទាំងអស់ហើយនេះជាច្បាប់លុយនៅសហរដ្ឋអាមេរិកចាហ្នឹងគឺរឿងហ្នឹងគឺអញ្ចឹងសួស្ដីក្មួយខ្មែរអន្តៈចាសួស្ដីចាកាលីសម្ដេចបបៃមាត់ថោកហេតុអីបានជាស្ងៀមស្ងាត់ព្រោះគាត់និយាយលែងចេញចាបានជាស្ងៀមស្ងាត់និយាយលែងចេញហ្នឹងមានច្រើននេះណាបងប្អូនអាមួយវាហួសចិត្តនឹងនិយាយលែងចេញអញ្ចឹងណាអាមួយវាដូចថារឹងស្គៀមហាមាត់វាមិនកើតអញ្ចឹងណាអាហ្នឹងភាពដែលរបស់ដែលហ៊ុនសែនគាត់និយាយលែងចេញហ្នឹងគឺវាមានរឹងស្គៀមមួយទៀតហាឡើងកពើខំអញ្ចឹងណាហ្នឹងចុះទឹកកពើឡើងលើខ្លាដល់អញ្ចឹងទៅអត់ដឹងថាមូលហេតុមកពីអីឬមួយក៏គាត់ខ្ជិលនិយាយទាំងគាត់នៅស្ងៀមគាត់រកកន្លែងសុវត្ថិភាពគាត់អត់មានគិតអីទាំងអស់អញ្ចឹងទៅគាត់នៅស្ងៀមហ៎ចាដល់បងប្អូនត្រូវយល់ដឹងពីរឿងហ្នឹងហើយកុំឲ្យគិតឃើញអូមួយមួយសួរខ្ញុំថាមីងចុះបើវាយកលុយហ្នឹងយកទៅកប់វាយកទៅផ្ញើអ្នកណាអ្នកដែលទទួលបញ្ញើទាំងអស់បងប្អូនចាំមើពួកអាស៊ីលុយកខ្វក់ហ្នឹងទៀតណាពួកអាទទួលលុយកខ្វក់ហ្នឹងសិតតែមានឈ្មោះមានគឺថាគេដឹងទាំងអស់រើអត់រួចខ្លួនទេខ្ញុំប្រាប់ថារើអត់រួចអញ្ចឹងមកពួកអាស៊ីលុយកខ្វក់ហ្នឹងក៏ដឹងខ្លួនជាប់ខ្សែរយងរជាងដូចសឡកកពឹសអញ្ចឹងតែយើងក៏បានសម្រេចអ្វីដែលយើងប្រាថ្នាគឺយើងបានសម្រេចចំពោះពួកខ្ញុំនៅសហរដ្ឋអាមេរិកដែលខំប្រឹងប្រែងគឺ CNPO ហ្នឹងឥឡូវនេះបដិញ្ញាមួយថាពួកយើងរៀបចំខ្លួនរួចរាល់អស់ហើយដើម្បីអមដំណើរមាតុភូមិនិវត្តរបស់លោកប្រធានស្ដីទីសំរងស៊ីចូលទៅស្ដារប្រទេសជាតិខ្មែរលើកស្ទួយប្រទេសជាតិខ្មែរដើម្បីរកដំណោះស្រាយឲ្យគ្រប់ស្ថាប័ននៅប្រទេសខ្មែរមានជាប្រក្រតីមានស្តង់ដាត្រឹមត្រូវមានសាលារៀនមានទីផ្សារមានចរាចរណ៍មានអ្វីគ្រប់បែបយ៉ាងគឺថាដូចខ្ញុំនិយាយមិញជាមួយលោកហូវ៉ាន់អញ្ចឹងគាត់ថាគឺថាកំណត់ដែលចូលទៅមិនយូរប្រហែលទៀតទៅនឹងប៉ុន្តែវាគ្រាន់ថាពេលវេលាដែលយើងដែលយើង
ក៏វិញក៏ឆ្នាំនឹងវាយូរខ្ញុំថាមិនភ័យខ្លាចរឿងនឹងយូរឲ្យតែបដូរហ៊ុនសែននឹងចោលទៅគឺមួយដៃមួយជើងម្នាក់អត់យូរប្រហែលទេខ្មែរយើងស្រុកគ្នាណាមួយដៃមួយជើងម្នាក់ទៅអត់មានយូរប្រហែលទេឲ្យតែបានផ្លាស់បដូរម្នាក់នឹងចេញអញ្ចឹងម្នាក់នឹងគាត់ចាញ់ខ្លួនគាត់ក៏មិនដឹងណាគឺយើងមិនបាច់ផ្លាស់បដូរគាត់ក៏មិនដឹងព្រោះគាត់ឥឡូវស្ងាត់ឈឹងហើយណា Cambodia people all way fight សួស្តីលោកយាយលោកយាយក្អែកខ្មៅចាសួស្តីចៅក្អែកសខ្ញុំអត់ប្រកាន់ទេប៉ុន្តែខ្ញុំក៏អត់ត្រូវការអ្នកមកឆាឆៅមកចូលអុកឡុកនៅក្នុង Facebook របស់ខ្ញុំដែរអ្វីដែលខ្ញុំនិយាយខ្ញុំសួរអ្នកឯងថាហេតុអីបានខ្ញុំចាញ់មកនិយាយនៅក្នុង Facebook ឆ្លើយខ្ញុំមកហេតុអីតើអ្នកឯងស្គាល់ដឹងថាហេតុអីបានជាខ្ញុំនិយាយតាម Facebook ហ្នឹងនិយាយបកស្រាយឲ្យហត់ឡើងខាស់កកហ្នឹងណាពេលឈប់ទៅហត់ហាវហ្នឹងហេតុអីសួររកហេតុរកផលសិនបើអ្នកឯងឆ្លើយរួចប៉ុណ្្នឹងចាំមកមើលឲ្យមិនចាំបាច់មកវែកញែកអីទេព្រោះខ្ញុំមិនចង់ឲ្យមនុស្សដូចអ្នកឯងហ្នឹងរងទុកទៅថ្ងៃមុខទៀតណាថ្ងៃមុខទៅបើអ្នកឯងមិនរងទុកអើអ្នកក៏កូនចៅអ្នកឯងហ្នឹងរងទុកដែរកុំភ្លើពេកណាសួស្តីអានីចាណាថានរស់ចាសួស្តីហាបរាជ័យជនផ្ដាច់ការត្រឹមត្រូវហ៎ចាគឺជនផ្ដាច់ការហ្នឹងគឺជនផ្ដាច់ការមិនដែលជនផ្ដាច់ការណាដែលមិនចាញ់ទេមិនចោះមិនដែលជនផ្ដាច់ការណាគ្មានថ្ងៃបញ្ចប់ទេណាបងប្អូនណាគឺទូកុនលខោនៃក្តីណាពួកអបណាបណាដោយកុនចិនកុនសការ៉េកុនស្អីស្អីក្តីឲ្យតែរឿងកុននេះហ្នឹងណាមិនដែលពួកអាខូចហ្នឹងវានៅ forever នៅរហូតតទៅទេណាគឺអត់ទេគឺថ្ងៃមួយហ្នឹងគឺវាអស់ដៃអស់ជើងខ្លួនឯងទៅដោយខ្លួនឯងដោយរលូនខ្លួនឯងទៅអញ្ចឹងណាប៉ុន្តែយើងពិបាកតស៊ូទាំងរំតាតាន់តរំតាបានវាផុតទឹះដៅវាណាពួកខូចវាឆ្លាតអញ្ចឹងហើយពាក្យឆ្លាតដោយហ៊ុនសែនវាលែងឆ្លាតទៅកើតហើយឥឡូវហ្នឹងគឺឆ្លាតទៅណាក៏ទៅអត់រួចដែរឥឡូវហ្នឹងឥឡូវរហូតដល់ថ្នាក់បងប្អូនមើលឃើញបាត់មាត់ឲ្យដូចគេចុកឆឹងហើយអ្នកណាខ្លះទេត្រូវថាហ៊ុនសែនធ្វើអីឬក៏ភ័យខ្លាចហ៊ុនសែនសង្ងំអីគឺហ៊ុនសែនគាត់គាំងស្គាមរឹងស្គាមជាមួយនឹងច្បាប់526ហ្នឹងដោយសារគាត់ឃើញគាត់ដឹងរឿងហ្នឹងមុនបងប្អូននាងទៅទៀតថាច្បាប់ហ្នឹងគេច្បាប់ហ្នឹងសហរដ្ឋអាមេរិកហ្នឹងយកមកបើកនឹងយកមកអនុម័តឲ្យអញ្ចឹងណាច្បាប់ហ្នឹងគាត់ដឹងតាំងមុនហ្នឹងសឹងថាគាត់ដឹងថ្ងៃណាខែណាដែលសហរដ្ឋអាមេរិកអនុម័តច្បាប់ហ្នឹងទៅទៀតគាត់ដឹងគាត់ដឹងមុនប៉ុន្តែគាត់ខំធ្វើគាត់ខំគ្រប់អ្វីទាំងអស់អាណិតគាត់ដែរដែលខំស្រែកជេរស្រែកស្អីស្អីសពគ្រប់បែបយ៉ាងទៅទីបំផុតស្រាប់តែឥឡូវស្ងាត់ឈឹងទាំងបេះដូងទាំងរឹងស្គាមអញ្ចឹងណាបើអញ្ចឹងអាណិតគាត់ហើយបងប្អូនយើងសង្ឃឹមទុកទាំងអស់គ្នាទៅគ្រាន់តែថាដំណើរតំណាក់តំណងរបស់សង្គ្រោះជាតិក្រៅប្រទេសហ្នឹងជាមួយនឹងលោកប្រធានសំរងស៊ីមុននឹងធ្វើដំណើរទៅយើងប៉ងដំណើរមាតុភូមិនិវត្តន៍ហ្នឹងមិនតិចខែយូរបងប្អូនយើងរៀបចំដោយលោកហូវ៉ាន់គាត់អាចមានប្រសាសន៍ថ្ងៃហ្នឹងថាអ្វីដែលថាយើងធានថាចូលទៅណាគឺយើងរៀបចំយើងដូចថាកិនឡើងទក់ឡើងខ្ទេចឡើងខ្ទីមើលទៅថាម៉េចគឺថារៀបពីមកវែកទៅមើលទៅតែនេះមិនស្រួលមើលទៅតំណមិនស្រួលគឺថាគេធ្វើឲ្យរលូនដោយលោកអេងចៃអៀងគាត់ថាតលតែគេមើលទៅមានសវត្ថភាព 100% ទៅបានយើងចូលហើយពេលនេះគឺយើងមើលឃើញ 100% ហើយប៉ុន្តែមិនទាន់ចូលដោយសារមិនទាន់ដល់ពេលដែលត្រូវចូលអញ្ចឹងណាហើយដោយលោកសំរៀងស៊ីបើសិនគាត់ថាបើសិនជាគាត់មិនចូលយើងនឹងខាតត្រូវតែចូលដាច់ខាតត្រូវតែចូលគឺគាត់អត់ឲ្យខាតបងទៀតទេដល់អញ្ចឹងហើយហ៊ុនសែនគាត់ដឹងច្បាស់ថាសំរៀងស៊ីចូលមកគឺប្រកាសជាចូលហើយមិនដឹងថាសំរៀងស៊ីគេខឹងអញធ្វើម៉េចអញຕົកម៉េចធ្វើអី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 ម៉េចຕົកបុកម្នាញ់អីម៉េចទេដល់អញ្ចឹងទៅគាត់ភ័យដល់គាត់ភ័យទៅឡើងរឹងដាតបងប្អូនជួយមើលគាត់ផងណា
ช่วยพิจารณาพ้องตากวดบริษัทเจฮุนไซน์เมียนกำลังส่งไปแต่ดับเพร้อยกวดเชนมาเจตีได้ยังเหมือนกวดได้ดาวดาวบานตามหมู่ฐานในจังเทศกวดคำปรังไพรมาระยะนั่งปัญไตหัดไอ้บานกวดรังเกียมเลยจ้าจะมาปรามรอยภัยประมวยเชนกวดดังกวดดังอยู่ไอกอดดังทะเกะปะกอไอ้บกกอดออตังยู่ไอ้กอดลอยกะกอดเคลียนตำนากาอยู่ไอ้ยังมันบกเคยทาโดยทาคนใจดอกบกเตาปุกกอดนังเวียปะกับปะจะคเนียโดยเจือฮิงเหมือนฮิงโดยเจือไอเองจังนะให้สำคัญเคียงผลิตใหญ่เรื่องสำรามนังปันเคียงเคยเก็บเบาะสายจานมันเอาเยอะไงขณะดักนอมเราหดดาวปะเตะปะเตยสำรามมาจะบองเปล่านะเราหดดาวประเทศดอตเต้ก็โย่สำรำหนึ่งมาจะให้ในเพลเอาแต่ตัวสำรำหนึ่งก็เดี๋ยวคือจบไปคือยังจะขมายนั่งเธอจบได้ยังจบแต่ก็คนนี้บ่ยังอัดเมียนต่อมาไปเรื่องนั่งปลุกสำรำก็เบอร์สั้นสำรำนั่งก็จะเธอจีก้ากิดเฟอร์ในประเทศก็ไงตายอาสำรำนั่งเวียนอมครัวถนัดมาประเทศก็บางทีก็ดักมาประเทศยังจังจงปรับเอาปุกคังกระซุงในกาปีสำรำในกาปีไซไซในอันนั้นคังกระทรวงไซนั่งในทากาเปียไซสำรำกาเปียกลมเอาโดยทาปฏิขยมดังจังใหญ่เพียซาทำไปยังเนี่ยดังจังขยมขยมจังใหญ่ทาครันดักปุกคังกาเปียสำรำนั่งจ้อบะสำรำนั่งสำรำเกทเธอชีกาต้ะเกมันนักยอมมาเจ้าปฏิยังเต้จังสำรำนั่งอะเอาโจมานั่งกุคาไทยมันดังทำเมียนไซคลาในขนมน้องมันดังตาเกจังเฟอร์ไว้ในประเทศยังดังทาเธอไซก็คือเฟอร์ไม่สำรำนั่งเกียร์สำรำครุฑนาบอมพอดหนึ่งช่างไฮครูนไอเงารู้ในดอยซาสำรำบ้านหรือก็สำรำโยมดัดสับกรมครูซาฮุนไซบ้านเจฮุนไซบางใดบ้านเจปุ่นต่างอ่านังเวียคังเวียเวียหายจันนะปุ่นต่างอ่านสับฮุนไซเอาประกอบเลยเกย์ปุ่นต่างอ่านสัตว์เกย์ประกอบเลยย่าให้มองผู้บางจังเออเกย์หายเออโยอ่ะจันคะแนนเกย์นั่งโยหมอกดักหมอกดักก็โยหมอกกรอบโยหมอกดักกรมครูซาฮุนไซนะฮุนไซดังครูนเนี่ยจ้ะช่างบ้านยมทากวดจอกตะกะเปรางเลยคลาโจกซาไปเลยใช่เลยปุ่นอ่ะมันไตรอ่ะนั่งเวียกระปงมารอหมอกฮุนไซนั่นจังฮุนไซนแหละครูนแหละสำเร็จจันนั่นอย่างไอ้พวกนั่งรอดเคยเนี่ยเวียดเธอจังมาคลุนไอ้โดยเชียนบนโดยไอ้นั่งคือทาเวียดดักชาลเวียกุ้งแต่ดักชาลเลยบางป่องกุ้งแต่ดาวเติ้งเติ้งแกงใบตองโดยลูกครูซอนดาราก่อนใหญ่จังอ่ะดาวเติ้งดักเติ้งดาวซาตะเกิดเรื่องลอยลอยอันกูเหมือนจังเต้อันกูเหมือนจังเต้เฮ้ยอันดาวซานะดาวซาตาฮุนไซนั่งมวยคือประกาศเชียนจังอ่ะอันรอมกอันนั่งมองจังไห้ฮุนไซน์ดัดเฮียนหมอดเฮียนกอไอ้เต้แล้วคลายปวดนั่งเราหมกภาพวางเอานะยมใหญ่เลยเนี่ยนั่งปันไฟแต่โดยจิมแมนจ่าเสือได้ไปกันจะในการเนินจ่าเนี่ยมิงสำรามนั่งเมาปีปฏิมาปีปฏิหน้าเอาปัดประกาศอัดนั่งปัดประกาศยูยูเต้ท่าสำรามนั่งเมาปีเต้ไอ้การหน้าเต้อำริไอ้จังอัดนั่งท่าอัดนั่งจังมาอัดนั่งท่าจังใหญ่ไอ้นั่งท่าขนมสำรามนั่งเมียนใส่ให้ยืนอันในอันดับหนักนั่งอย่างช่างยืนเจ็บจีเรียกไม้โตว่าได้คาดกลมไอ้สำรำนั่งโจมอบันมาไม้โจมาหมกเตี้ยคือท่าถือแต่เอาเยอะเตวิ่งให้เอาซองยืนเตี้ยเอาซองกรุบเอาไว้ต่างอ่ะเตี้ยซองใส่โดยจะซองอันใบเตยปรำทั้งไงเตยเกอดังท่าถือบัตรอันนั้นเหียนท้ายนะขมวยปนตายเข้มดังตะกวนยัยแรงใจง่ายวันก่อนอันยัยว่าสั้นยี่ก่อนยัยใจยังไงกดนู้ดแต่มาจังอ๋อได้นกดนู้ดแต่มารอเรื่องไงเคยลูกสามเรียงซีกดเตอร์ปฏิกรรมในวันสินเต้าไอ้เคยกดชุบชมจมูกสเปียประสเปียไอ้ในวันสินเต้าไอ้จังนั่งคือกดอู้กดทานนั่งเตอร์ไอเตี้ยเดาเตอร์สู้เตอร์ปรับเกนนั่งเตี้ยละหาเลยนั่งเลยจะปนเกมร้องเฟอร์ปฏิกรรมในไงใครใบไงตีดับปีในเตี้ยดับบอมโฟนะคือเกตีมเตี้ยโยสถิสัญญาภัยใบตลาอารุหลังเกื้อสังคมว่าดาวมาชวนนังเตี้ยกึ่งยมธาดาวกอบาได้ยมธาตะกดยัยแรงจังเหมือนเตะหน่อยให้ตัวกดมาจังจ่อจ่าจังตะเจใจคือกดเมียนตรำตะสมตะรวยตะครวนตะปนังกดอาเมียนยกบอลไอเตะนะสังกรุจีดลูกสามแรงซีบัญชีธาเฟอร์ไม่คือจังตะปนังตะปนังไงนะให้กดสมแรงจังบานไอถึงอ่ะตะปนังลอยมันบัดจำเอาไอ้กอดคือกอดอัดเมียนลอยได้ปูลอยเจ็บปากเกาอ้อยลอยนั่งบัด
ចាយអត់បានទៅណាគឺចាយមិនបានយកតែមួយសន្លឹកទៅចាយក៏អត់បានដែរឲ្យដឹងខ្លួនអាហ្នឹងហើយគេថាលួចគេបានក្រន់បើគេតន់ក្រែលអញ្ចឹងណាបងប្អូនយើងអញ្ចឹងខ្ញុំគ្រាន់តែបកស្រាយឲ្យបងប្អូនដឹងថាសភាពការដែលហ៊ុនសែនកៀងដែលហ៊ុនសែននិយាយមិនចេញហើយដែលលុយថាយកទៅដាក់ឯណាទៅកប់ក្នុងដីក្នុងអីហ្នឹងកប់អីក៏កប់ទៅកប់ខ្លាយទៅជាជីប៉ុណ្ណឹងឯងលុយហ្នឹងទោះមិនកប់នៅក្នុងដីក៏យកទៅប្រើការអត់កើតដែរលុយសហរដ្ឋអាមេរិកដែលគេបោះពុំគេមានលេខគេមាន serial number របស់គេរួចហើយគេបោះពុំហើយគេឲ្យលុយហ្នឹងវិលដំណើរការលុយតាក់លុយដល់លុយនៅសង្ងំស្ងួមគេដាត់ចោលហើយលុយដែលសង្ងំស្ងៀមហ្នឹងគេឈប់តំណែងតំណងអញ្ចឹងពួកហ៊ុនសែនអីមានតែលុយដែលគេដាត់ចោលហ្នឹងឯងដូចជា coupon អញ្ចឹងបងប្អូនដូចលុយកណ្ដាស់អញ្ចឹងគេធ្វើអញ្ចឹងដូចចិនវាចាក់ធ្វើអីធ្វើលុយកណ្ដាស់ឲ្យវាហ្នឹងអញ្ចឹងលុយហ៊ុនសែនអីលុយឈានវុនឯងឥឡូវខ្លាយទៅយ៉ាងអញ្ចឹងអស់ហើយបងប្អូនជឿខ្ញុំទៅខ្លាយទៅជាលុយកណ្ដាស់អស់ហើយវាអត់មានលុយហ្នឹងយកទៅធ្វើស្អីកើតតទៅទៀតទេអញ្ចឹងណាហើយរត់ទៅណាក៏រត់អត់រួចដែរខ្ញុំប្រាប់ថារត់ទៅដល់កន្លែងណាក៏ទៅអត់រួចដែរហើយនិយាយពីខ្ញុំអស់ខ្ញុំមិនបាច់និយាយទេពួករឿងអ្នកដេញដេញថាធ្វើបំរើពួកបំផ្លាញជាតិអីអញ្ចឹងនៅក្រៅប្រទេសណាឥឡូវខ្ញុំលឺអ្នកក្រៅប្រទេសទាំងអស់ហ្នឹងគេរាប់ចំនួនអ្នកណាអ្នកណាអ្នកណាអត់ឲ្យបាត់ម្នាក់អត់ឲ្យបាត់ម្នាក់ទេខ្ញុំលឺអេតរយគាត់និយាយដែរតាំងអេតរយអីអញ្ចឹងឯងនិយាយរឿងពីពួកណាដែលចង់រួមដៃជាមួយបកពួកកណ្ដាលផ្ដាច់ការអីកាត់រមជីឈ្មោះឥឡូវខ្ញុំលឺបងប្អូនខ្មែរយើងដែលគេឈឺចិត្តគេធ្វើការអត់ឈប់អត់ឈរនឹងគេដើម្បីស្ដារប្រទេសជាតិគេដើម្បីឲ្យកិច្ចផុតពីអំពើផ្ដាច់ការដើម្បីស្ដារលទ្ធិជាធិបតេយ្យនឹងគេក្តៅគ្រប់គ្នាគេបតិកលាគ្នាគេស្គាល់ម្នាក់ណាឯងស្គាល់ម្នាក់គេកាត់ឈ្មោះអត់ឲ្យសល់មួយទេអញ្ចឹងយើងចាំមើលដំណើរពួកអ្នឹងតើគេគិតធ្វើយ៉ាងម៉េចទៅតទៅទៀតណាហើយបើហ៊ុនសែនប្រើពីមុនហ៊ុនសែនប្រើឥឡូវហ៊ុនសែនឈប់ប្រើហើយវាតើជាចាញ់ឈានវុនចិនអីមកខ្លួនឯងអញ្ចឹងចាញ់សក់អីសានអីអញ្ចឹងខ្លួនឯងព្រោះហ៊ុនសែនអត់មានប្រើអ្នកដែលធ្វើហ្នឹងប្រើលែងកើតអីគឺគេຕົកជាកាក់សំណល់អញ្ចឹងទៅអត់រួចណាឥឡូវនេះចាំស្អែកខ្ញុំនិយាយរឿងមួយទៀតដូចថារឿងតំណែងអ្នកដែលខំប្រឹងជួយខំប្រឹងជួយហ៊ុនសែនខំប្រឹងជួយយួនចិនហ្នឹងណាដល់ជួយទៅវាអត់បានសម្រាប់អុកគូខ្លួនឯងអញ្ចឹងណាជួយទៅមើលទៅជួយវាមិនកើតធ្វើមាត់ស្ញាញ់សូម្បីតែហ៊ុនសែនអញដាច់ខាតមិនចរចាជាមួយក៏ប៉ិតលោកសំរងស៊ីគាត់ថាគាត់អត់ចរចាមិនមែនហ៊ុនសែនទេណាបងប្អូនណាគាត់អត់ចរចាជាមួយហ៊ុនសែនទេឲ្យអន្តរជាតិដំគាត់ឲ្យទក់សិនឥឡូវទក់ហើយពាក្យគាត់និយាយទាំងម៉ាន់ណាលោកសំរងស៊ីគឺគាត់និយាយប៉ិតហើយប្រទេសខ្មែរយើងណាខ្ញុំថារោគគ្មានអ្នកណាម្នាក់ដែលទប់ជាមួយល្បិចហ៊ុនសែនបានទេគឺលោកសំរងស៊ីទប់បានទាំងអស់អញ្ចឹងគាត់ថាគាត់មិនចរចាជាមួយហ៊ុនសែនទេហើយអ្នកដែលចង់ចោទគាត់ណាអូយថាមិនចរចាមិនចរចាទៅចរចាថាមិនចូលសភាចូលសភាទៅចូលសភាពួកទាំងអស់នឹងសិតតែគ្នាល្ងងខ្លៅណាបងប្អូននិយាយអត់ដឹងអីទេនិយាយចេះតែឮគេថាទៅតាមគេទៅធ្វើហើយលោកសំរងស៊ីគាត់ដឹងកម្រិតគាត់រាប់សក់ហ៊ុនសែនបានទាំងអស់គាត់ដឹងសក់ក្បាលហ៊ុនសែនមានតែស្មានតែសៃទៅបានគាត់ផ្ដួលហ៊ុនសែនបានណាទៅបានគាត់រកចំណិចខ្សោយហ៊ុនសែនបានអញ្ចឹងបងប្អូនគ្មានអ្នកណាមួយដោយគាត់ក្រៅពីលោកសំរងស៊ីម្នាក់អាចផ្ដួលហ៊ុនសែនបានអាចរំលាយរបបផ្ដាច់ការនឹងឲ្យចេញពីប្រទេសកម្ពុជាយើងបានដូច្នេះយើងគ្រប់គ្រងរួបរមជាមួយគាត់កោតសរសើរគាត់ទៅណាយើងគ្រប់គ្រងគាត់អស់ពីចិត្តយើងរួបរមជាមួយគាត់អស់ពីខ្លើមណាគឺទៅជាមួយគ្នាសូមបីអ្នកនៅក្រៅប្រទេសបងប្អូនដឹងទេតម្រាំបានដំណាក់ការធ្វើដំណើរវិទ្យាភូមិនិវត្តន៍នឹងចូលទៅបានតើពួកយើងក្រៅប្រទេសហត់នឿយប៉ុណ្ណាបងប្អូនកងក្មួយសៀនអភីអូទាំងអស់ខ្ញុំសូមសរសើរមែនតស៊ូមែនប្រឹងប្រែងមែនតម្រាំនឹងបានដល់ពេលនេះណាពួកគេប្រឹងប្រែងណាពួកគេអត់មានបែងជើងអត់មានទៅចោតប្រកាន់អត់មានទៅរកឌីលប្រមាថអូយសំរងស៊ីនឹងមនុស្សកំសាកធ្វើនយោបាយ20ឆ្នាំពេលបានការហើយអ្នកណាដែលបានការវាអត់ឃើញចាញ់មុខឃើញតែសំរងស៊ីម្នាក់ដែលអត់បានការហើយនៅអត់គិតខ្លួនឯងថាខ្លួនឯងនិយាយខុសទៀតហើយសំរងស៊ីនឹងកំសាកទៅកំសាកសំរងស៊ីកំសាកតែអញ្ចឹងហើយឥឡូវនេះអ្នកណាដែលអ្នក
អត់កំសាសួរថាអ្នកណាពេលនេះហើយខ្ញុំគាត់ប្រាប់ថាតែរំតែនឹងរូបរួមបានដំណើរមាតុភូមិនិវត្តទៅរលូននៅពេលឆាប់ឆាប់នេះណាពួកយើងពិបាកណាស់ដូច្នេះពួកយើងពិបាកហើយពួកយើងប្រយ័ត្នជាដាច់ខាតអត់ឲ្យអ្នកណាមកបែងជើងបានតទៅទៀតទេក្រៅពីគេគឺគេសំដែងទៅថាមានតែលោកសំរងស៊ីមួយគាត់ដែលអាចស្ដារលទ្ធិជាធិបតីជូនប្រទេសជាតិបានហើយអន្តរជាតិក៏គេមើលឃើញថាអ្វីដែលគេប្រគល់ឲ្យជួយស្មីត្រូវដល់ហាល់ហ្នឹងដូចជាសំតោត្រូវដល់ហាល់ដល់ចង់កដាស់ខ្ញុំគាត់ទៅផ្ដាំចុងក្រោយថាសូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងក្នុងនិងក្រៅប្រទេសដែលបានមានភាពស្ទាក់ស្ទើរដែលមើលទៅចេះតែលឺគេថាថាទៅវាមិនរួចទេណាគ្មានអ្នកណាធ្វើអីហ៊ុនសែនបែកទេណាគ្មានអ្នកណាអាចអីអញ្ចឹងខ្ញុំសូមផ្ដាំឲ្យបងប្អូនទាំងអស់គ្នាចាស់ជំរាបសួរលោកសុខាខ្ញុំចិត្តចាប់ហើយអញ្ចឹងចូលមកអរគុណដែលបានចូលមកចាស់ខ្ញុំមណិតណាស់ខាងលោកសុខាខាងឯនៅខាងកាណាដានឹងខំស្កាត់មកពីកាណាដាខំធ្វើការពង្រឹងសັບគ្រប់បែបយ៉ាងគឺថាខ្ញុំមើលទៅឃើញក្រុមពួកគាត់នឹងអស់ចាស់អស់ចាមិនគួរឲ្យជឿណាតោះឡាប៉ុណ្ណឹងបានតុបជាមួយជនផ្ដាច់ការហ៊ុនសែនបានអញ្ចឹងហើយបានខ្ញុំសរសើរក្រុមគាត់ទាំងអស់ហ្នឹងណាគឺគេមោះមុតគេតស៊ូគេរួមគ្នាគេអត់ធ្វើអ្វីឲ្យបែកបាក់គ្នាគឺគេចាប់ដៃគ្នាជាប់ជានិច្ចអញ្ចឹងមកគឺកណ្ដាប់ដៃគេគឺគេចាប់គ្នាជាប់ជានិច្ចអញ្ចឹងហើយបានដំណើរការមាតុភូមិនិវត្តទៅយ៉ាងរលូនដោយអត់មានភ័យព្រួយអីហើយបងប្អូនខ្លះកុំឲ្យគិតថាអូទៅតិចហ៊ុនសែនធ្វើអញ្ចោះតិចហ៊ុនសែនធ្វើអញ្ចោះសំរងស៊ីក៏ថាគាត់មិនចរចាជាមួយហ៊ុនសែនទេគាត់ទុកឲ្យហ៊ុនសែនចរចាជាមួយអន្តរជាតិឲ្យអន្តរជាតិវាយឲ្យទក់ឥឡូវគាត់ទក់ហើយបងប្អូនបែរវាយចំដាតគាត់ផងបានតែគាត់កលាស់ហត់កើតឥឡូវហ៊ុនសែនគាត់ទក់ហើយមានតែប៉ុណ្្នឹងឯងចាបងប្អូនសង្ឃឹមក្នុងក្រុមអវ័យវ័យទាំងអស់បងប្អូននៅឆ្ងាយនៅជិតនៅក្រៅប្រទេសខ្ញុំអត់ដឹងប៉ុន្តែចំពោះបងប្អូនកូនក្មួយនៅស្រុកខ្មែរគេសង្ឃឹម 100% ហើយបន្ទាប់ពីគេឃើញច្បាប់នេះយកទៅអនុម័តគេឃើញប៉ុណ្្នឹងគេរៀមគេចង់បានប៉ុណ្្នឹងអ្នកដែលគេយល់គេដឹងដូចតែខ្ញុំដូចតែខ្ញុំយល់ដែរហើយបើខ្ញុំសង្ឃឹមបងប្អូនឯទៀតក៏សង្ឃឹមដែរចាគណៈបកសង្គ្រោះជាតិនៅប្រទេសម៉ាឡេស៊ីចាប់ដៃចាប់ផ្ដើមរៀបចំទទួលចាអរគុណគឺការពិតអត់មាននិយាយលេងទេចាចាប់ផ្ដើមរៀបចំទទួលលោកប្រធានស្ដីទីមកប្រទេសនេះខែចាខ្ញុំក៏ទៅដែរម៉ាឡេខែ8នេះចាខ្ញុំគិតខ្ញុំត្រូវទៅទៀតព្រោះត្រូវតែទៅទោះបីឆ្ងាយមិនក៏ត្រូវទៅដែរនៅបដកម្មជប៉ុនបើសិនណាកុំតែខ្ញុំជាប់រវល់ជាប់ចៅកុំអីខ្ញុំត្រូវទៅរួមបដកម្មនៅជប៉ុនចាសំខាន់ណាបងប្អូនគឺសំខាន់ទាំងអស់ប៉ុន្តែជាពិសេសខ្ញុំសង្ឃឹមថាខ្ញុំទៅម៉ាឡេដែរហើយរួចហើយចូលស្រុកខ្មែរបណ្ដោយគឺអត់មានយូរទេបងប្អូនក្នុងពេលឆាប់ឆាប់ហ្នឹងហើយក្តីសង្ឃឹមរបស់ខ្ញុំមានក្តីសង្ឃឹមរបស់បងប្អូនក៏មានភាពតស៊ូរបស់យើងសាមគ្គីរបស់យើងក៏មានយើងមើលដំណើររបស់លោកប្រធានសំរងស៊ីគាត់អត់ដែរនៅស្ងៀមគាត់ហោះចុះហោះឡើងហោះហើយយើងគ្រាន់តែបន្តិចបន្តួចអូយហត់ណាស់អូយនឿយណាស់តែចំពោះសង្គ្រោះជាតិ CNPO នៅសហរដ្ឋអាមេរិកចាញ់គេធ្វើការ8ម៉ោងខ្លះធ្វើដល់10ម៉ោងហើយតស៊ូរឿងជាតិនឹងបន្តទៅទៀតមួយថ្ងៃគេមានពេលសម្រាកតិចណាស់ចឹងហើយបានជាគេធ្វើការបានសម្រេចដូច្នេះបងប្អូនយើងចិត្តឆ្ងាយទាំងអស់ដែលឃើញសន្ទុះ CNPO យើងបើបងប្អូនមានចំណាប់អារម្មណ៍ចង់ស្ដារលទ្ធិជាធិបតេយ្យជូនប្រទេសជាតិយើងឲ្យបានសុខជួយឧបត្ថម្ភ CNPO នឹងទៅពីក្រៅប្រទេសធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយបងប្អូនណាខ្លះដែលទៅមិនរួចគឺបងសប្តាហ៍ថ្ងៃខ្ញុំឃើញជំនួយពីបងប្អូនដែលជួយយើងធ្វើដំណើរមាតុភូមិនិវត្តន៍នឹងគឺអស់ពីសមត្ថភាពប៉ុន្តែឥឡូវបើបងប្អូនខ្លះដែលត្រូវការមានចង់ជួយនៅដំណើរមាតុភូមិនិវត្តន៍ដែលអត់បានធ្វើអីខ្លួនឯងអត់បានអញ្ជើញខ្លួនឯងគឺពួកយើងនៅតែត្រូវការជានិច្ចអញ្ចឹងពួកយើងខ្វះខាតប៉ុន្តែពួកយើងមិនស្រែកមិនរអ៊ូទេគឺបងប្អូនយើងឲ្យតែដឹងចេះតែបំពេញម្នាក់បន្តិចម្នាក់បន្តិចម្នាក់បន្តិចជានិច្ចជាកាលហើយខ្ញុំ
មានតែប៉ុណ្្នឹងទេថ្ងៃនេះចាខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំចង់ជម្រាបបងប្អូនទាំងអស់គ្នាថាហ៊ុនសែនតល់អស់ច្រកដើរហើយចុះទឹកកពើឡើងលើខ្លាចូលព្រៃបាឡាចូលផ្សារប៉ូលីសនេះជាឆាករបស់គាត់នេះជាដូចគេថាវាសនាគាត់នឹងទទួលនៅស្អីគេមោទនភាពរបស់គាត់អញ្ចឹងណានេះជាមោទនភាពដែលគាត់ចង់បានគឺគាត់ចង់បានដល់ទីបំផុតចុះទឹកកពើឡើងលើខ្លាចូលព្រៃបាឡាចូលផ្សារប៉ូលីសប៉ុណ្ណឹងឯងសង្ស័យអ្នកជាក្មេងបៀមដៃទេដឹងលោកអំខ្ញុំក៏នៅម៉ាឡេដែរចាក្មួយថ្ងៃណាមួយមីងនឹងបានទៅលេងម៉ាឡេជួបក្មួយហើយចាំហៅមីងផងអូខេហើយសូមជូនពរទាំងអស់គ្នាសូមជូនផ្ដាល់ស្ដីសង្ឃឹមទៅបងប្អូនខ្មែរទូទៅទាំងពិភពលោកឲ្យមានស្ដីសង្ឃឹមថាប្រទេសយើងប្រកាសជានឹងទទួលបាននៅលទ្ធិជាធិបតេយ្យពិតប្រកបជូនជាតិយើងនៅក្នុងថ្ងៃអនាគតនេះជាមិនខានចាហើយខ្ញុំសូមជម្រាបលាចា